បាទអរគុណនីកដីការុំបាទអឺអូចាសីកាសក្ការៈសុស្ដីឈ្មោះលយឡយណាអរគុណចានបាទបាទអរគុណអូឌីហ្កេតាលោកគ្រូនិយាយអំពីរឿងកូនក្រក់បាទចង់ដឹងរឿងកូនក្រក់អីឥឡូវខ្ញុំបាទសូមធ្វើការបកស្រាយតិចព ব্যাখ্যা ជាមួយនឹងរឿងកូនក្រក់កូនក្រក់មានច្រើនប្រភេទមានកូនក្រក់មនុស្សកូនក្រក់សត្វ នឹងកូនក្រក់ព្រៃតើបងចង់ឲ្យខ្ញុំនិយាយកូនក្រក់តើនិយាយអំពីកូនក្រក់អ្វីកូនក្រក់មនុស្សគឺត្រូវការលះបង់អាយុជីវិតទាំងម្ដាយទាំងកូនដោយប្រើនៅមុនវិជាដេតឆារីឯកូនក្រក់ព្រៃมันបានលះបង់ជីវិតមនុស្សទេក៏ប៉ុន្តែក៏ប្រើនៅអំពីស្មុកក្រោកថោកទៀតក្នុងការសាងកូនក្រក់ព្រៃចំណែកកូនក្រក់សត្វ ជាច្រើនច្រើនតែសាត់ຕົកឲ្យឧទាហរណ៍ដូចជាកូនក្រក់ឆ្មាជីដាំអហបងវិនណានាសេះស្អាតអរគុណណាស់បងស៊ីមស៊ីមជម្រាបសួរតោះឥឡូវបងប្អូនយុអ្នកនសូមចូលរួមស្នាមបិដងសាំអឺមេដាយឲ្យចូលរួមការសេរអ្នកនណាបាទអូអរគុណណាស់បងស្រៀងកំហុងអរគុណដូចក្ដីគោរពអរគុណណាស់បងណាប់អងបាទបាទអឺបងកុំគឹមវិនអូធ្លាប់រៀនជាមួយគ្នាអរគុណដូចក្ដីគោរពបាទបាទអរគុណបាទលីដេតអរគុណបាទណារ៉ាអុកអរគុណ បាទអរគុណបូរីអរគុណអរគុណណាស់សម្រាប់ការគាំទ្ររបស់បងប្អូនហើយបងប្អូនទៀតអគ្នាសូមចូលរួមស្នាមបិដងស្នាមដៃសូមចូលរួមការស៊ែហើយសំខាន់តេភ័យទូបងប្អូនពែកពន់ជាមួយនឹងបងប្អូនខមមិនខមមិនច្រើនណាស់ខ្ញុំបាទម្នាក់ឯងបកស្រ ãi អត់តាន់អញ្ចឹងខ្ញុំសូមធ្វើការបកស្រ ãi រឿងកូនក្រក់តិចៗតិចសិនអញ្ចឹងកូនក្រក់មនុស្សការដែលគេធ្វើគឺត្រូវការលះបង់ជីវិតម្ដាយហើយនឹងកូនអញ្ចឹងការដែលលះបង់ជីវិតម្ដាយនឹងកូននេះវាជាអង្គើមួយដេតឆានបើមិនជាសម័យឥឡូវនេះ ជាមិនផុតពីគុកនោះទេណាជាមិនផុតពីគុកនោះទេក៏ប៉ុន្តែព ਿਆ ប៉ុនជាមួយនឹងកូនក្រក់ព្រៀងនៅក្នុងសម័យនេះក៏នៅតែមានគេលួចធ្វើម្ដងម្កាដោយប្រើអឺវិធីនៅក្នុងការគាស់ភ្នោសម្រាប់នារីដែលគាត់មានគេហៅថាមានគွာឬក៏គាត់កើតកូនមិនចាញ់ណាដែលគេថាស្លាប់ដោយកលាភ្លើងជីដាំហើយម្យ៉ាងទៀតព ਿਆ ប៉ុនជាមួយនឹងកូនក្រក់សัตว์នេះអឺភាកច្រានច្រានតែសัตว์ទុកឲ្យ អញ្ចឹងខ្ញុំបាទសូមធ្វើការបកស្រាយតិចៗប៉ុណ្ណឹងហើយនឹងធ្វើការបកស្រាយបន្តទៀតជូនដល់បងប្អូនខ្មែរតែក្នុងក្រៅប្រទេសបាទអូស្នាស្នាជំរាបសួរបាទបាទអរគុណណាអូប្រធីបាទអរគុណបងលុចលុចអរគុណបងមេងស្រុនកូនអ្នកស្នេអរគុណតិចៗគ្រប់ណាអរគុណបងហៀងបាទបាទអរគុណបងស្តេវិនធៀងបាទអរគុណតិចៗគ្រប់អញ្ចឹងខ្ញុំសូមបញ្ជាក់ជូនដល់បងប្អូនខ្មែរតែក្នុងក្រៅប្រទេសព ਿਆ ប៉ុនជាមួយនឹងកូនក្លោកខ្ញុំបាទសូមធ្វើការបកស្រាយដោយសង្ខេបសង្ខេបតិចៗ ប៉ុណ្ណឹងបងប្អូនជាការយល់នៅចំណេះដឹងប៉ុណ្ណឹងហើយអញ្ចឹងបងប្អូនមានអីចង់សួរនាំទៀតពាក់ព័ន្ធជាមួយនឹងចំណេះដឹងផ្សេងៗទៀតខ្ញុំបាទនឹងធ្វើការបកស្រាយជូនបងប្អូនខ្មែរតែក្នុងក្រៅប្រទេសអញ្ចឹងបងប្អូនសូមចូលរួមទាំងអស់គ្នាជាស្នាមបេះដូងស្នាមមេដៃហើយសូមចូលរួមបន្តជាការแชร์ឲ្យគ្នាแชร์ចូលហៅម្នាក់មុំម្នាក់មួយហើយแชร์ចូលក្រុមទាំងអស់គ្នាបងប្អូន Like แชร์แชร์ Like แชร์ Like Like แชร์អត់ Like អត់แชร์អត់ស្ទៀមណាអរគុណចាសអញ្ចឹងសូមបញ្ជាក់ជូនទៅដល់បងប្អូនខ្មែរតែក្នុងក្រៅប្រទេសពាក់ព័ន្ធនឹងរឿងកូនក្រក់នេះ បើសិនជាអាចជះបានយល់ល្អគួរតែជះទៅពាក់ព័ន្ធនឹងរឿងកូនក្រក់មនុស្សកូនក្រក់ព្រាយនេះក៏យល់ល្អគួរតែជះសម្រាប់កូនក្រក់សัตว์ដូចជាកូនក្រក់ឆ្មាអាហ្នឹងអត់អីទេរីឯកូនក្រក់ឈើខ្មៅបើសិនជាបងប្អូនមានការជឿជាក់ចង់ធ្វើបងប្អូនអាចធ្វើបានព្រោះកូនក្រក់ឈើខ្មៅនេះបើអញនិយាយឲ្យខ្លីទៅជួយពាក់ព័ន្ធនឹងការលក់ដូររកតួទៀនគឺជួយចលានយ៉ាងបាទអញ្ចឹងខ្ញុំបាទសូមធ្វើការបកស្រាយដោយខ្លីៗបបប៉ុណ្ណឹងបាទ អូបង dinner ស៊ីណាចុះលោកគ្រូអឺលឺសពឃើញថាប្តីខ្ញុំមានស្រីនៅចិត្តផ្ទះហើយពួកខ្ញុំលែងគ្នាយូរហើយតែខ្ញុំលឺសពអញ្ចឹងយ៉ាងម៉េចដែរបងដាក់ម៉ងគេងมองយោសពបងគេងมองប្រហែលយោសពมองប្រហែលសូមដាក់ម៉ងគេងมองយោសពណាបាទអញ្ចឹងពាក់ពន្ធការយោសពសូមបងដាក់ម៉ងគេងมองយោសពបងពេញឡាយសុវស្ដីអរគុណដូចគ្នាគ្រប់តោះឥឡូវចូលរឿងបន្តទៀតបាទ អញ្ចឹងបងប្អូនមានអីចង់ស៊ូចង់យល់ពពាន់ជាមួយនឹងជំនឿដូនតាខ្មែរឲ្យតបងប្អូនស៊ូក្នុងលក្ខណៈចង់ចេះចង់ដឹងចង់យល់มันមិនមែនជាលក្ខណៈមួយគេហៅថាស៊ូក្នុងការបង្កហេតុផលឲ្យទៅជាលក្ខណៈមានគេហៅថាការថ្នាំងថ្នាក់ដាក់គ្នាទៅវិញទៅមកណាបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ជូនទៅដល់បងប្អូនខ្មែរតែក្នុងក្រៅប្រទេស បងប្អូនអាចគំនិតបានពាក់ព័ន្ធជាមួយនឹងពពុះអមនុស្សមានព្រីយបិសាចអរញ្ញតាទេវតាពាក់ព័ន្ធជាមួយនឹងអាបថ្មុកឬក៏អំពើអាបថ្មុកបាទនៅក្នុងសម័យលើនេះក្មេក្មេកចំនួនឥឡូវរៀនច្រើនណាស់ពាក់ព័ន្ធអាបថ្មុកនេះណាអូយបងសុកពុធីបងឈិនបាទហាយដូចគ្នាអរគុណនេះក டை គ្រប់ណាស់បាទហើយពាក់ព័ន្ធជាមួយនឹងការយោសពសូមបងប្អូនសរសេរម៉ោងយោសពហើយនឹងម៉ោងគេងដូចថាឥឡូវយើងយោសពម៉ោងប្រមាណហើយគេងម៉ោងប្រមាណបាទណា អរបរោះបេះដូងមាសសូមលោកគ្រូនិយាយអំពីកូនក្រក់ឆ្មានិងអានុភាពរបស់វាផងពាក់ព័ន្ធជាមួយនឹងរឿងកូនក្រក់ឆ្មានេះខ្ញុំសូមបញ្ជាក់ជូនទៅដល់បងប្អូនខ្មែរទាំងក្នុងនិងក្រៅប្រទេសបើសិនជាចង់ដឹងពីកូនក្រក់ឆ្មាយើងគួរតែយកមកប្រើយ៉ាងម៉េចអានុភាពយ៉ាងម៉េចមុននឹងនិយាយពីអានុភាពយើងត្រូវដឹងពីវិធីនៃការសាងសិនសាងរបៀបម៉េចឥឡូវឧទាហរណ៍ឆ្មាឲ្យកូនមកយើង ហើយយើងយកមកឆើភ្លើងរបៀបម៉េចប្រើវិធីកិច្ចរបៀបម៉េចប្រើអំបោះរុំរបៀបម៉េចហើយធ្វើការសោតរបៀបម៉េចនេះមិនមែនជាការដែលស្រួលក្នុងការធ្វើនោះទេនេះគឺជាកិច្ចរបស់គ្រូអញ្ចឹងពាក់ព័ន្ធជាមួយនឹងរឿងកូនខ្មៅឆ្មានេះខ្ញុំសូមបញ្ជាក់ជូនទៅដល់បងប្អូនខ្មែរទាំងក្នុងក្នុងប្រទេសបើសិនជាឆ្មាអោណាជីសក់ណាជីសក់ឆ្មា អានឹងអត់អីទេយើងយកមកប្រើបានស្រួលតែបើមិនជាកូនក្រក់ឆ្មាគឺត្រូវការប្រើកិច្ចវិធីច្រើនហើយសំបច្ចៈពែពាន់នឹងអនុភិបអាស្រ័យទៅលើការសាងរបស់គ្រូអញ្ចឹងខ្ញុំសំពយុលដូចໄຂໄຂប៉ុណ្ណោះណាអញ្ចឹងអរគុណចាន់អឺ SCT សលបងភ្លុកអឺនឹងឈើមួយណាល្អជាងបងពែពាន់ជាមួយនឹងបងសសេថាភ្លុកឲ្យនឹងឈើមួយណាល្អជាង តើភ្លុកដំរីនេះហើយនឹងឈើតើជីឈើអីព្រោះឈើនៅក្នុងប្រទេសខ្មែរយើងវាមានច្រើនប្រភេទណាស់អញ្ចឹងបើសិនជាបងថាអេភ្លុកហើយនឹងឈើនេះមួយណាល្អជាងខ្ញុំបាទពិបាកនៅក្នុងការបកស្ដាយបាទអឺបងគីនច័ន្ទធឿនបាទសួស្ដីអរគុណដល់ក្ដីគ្រប់ណាស់បាទបាទឥឡូវសូមបន្តទៀតឲ្យបងប្អូនអសិស្ដ័យបើសិនជាខមមិនបងប្អូនខមមិនមកខ្ញុំបាទបកស្ដាយអត់តក៏សូមខន្តីព្រោះខមមិនបងប្អូនលឿនណាស់ បាទមើលអត់តាន់ទេបាទណាអញ្ចឹងខ្ញុំសូមធ្វើការបកស្រាយអូជំរាបសួរដូចគ្នាណាកូនអេរវ័នដៃគ្នាគ្រប់អញ្ចឹងបងប្អូនយើងទាំងអស់គ្នាសូមចូលរួមទាំងអស់គ្នាជីសนามបេះដូងសนามឯដៃសូមចូលរួមការសៀរទាំងអស់គ្នាសៀរជួអខមអ្នកមុំអ្នកមួយហើយសៀរជួគ្រប់ហើយថ្ងៃនេះក៏សូមអរគុណទៅដល់បងច័ន្ទធីដែលបានជូនទឹកពេទ្យសជ្ជៈបើកម្លាំង5កេះណាសម្រាប់ដល់អ s រំណាខ្ញុំបាទណាទុកសម្រាប់ជាងណាក៏ហូមហើយជាងដែលមកធ្វើការងារនេះគឺក៏អត់មានយកប្រាក់ខែប្រាក់ថ្ងៃទេគឺគាត់មកជួយដោយទឹកចិត្តស្មោះត្រង់ ហើយអរគុណបងប្រុសនៅសហរដ្ឋអាមេរិកគាត់មិនអោយបច្ចេកញឈ្មោះគាត់ទេគាត់ចូលរួម100ដុល្លារសម្រាប់ជួនខ្ញុំ50ដុល uh,> ្លារហើយនិង50ដុល្លារទៀតសម្រាប់សាំងទីកន្លែងសម្រាប់ចំលានគុនស៊លដែលហៅថាអស្រមណាអញ្ចឹងខ្ញុំបាទសូមអរគុណបាទអញ្ចឹងសូមធ្វើការអានឈ្មោះអូបងអូឌីថូរេសបាទអរគុណបាទបងលីហ៊ូអានីហានីតើវត្ថុស័ក្តិសិទ្ធឲ្យពាក់ចូលបន្ទប់ទឹកបានអត់លោកគ្រូបាទអញ្ចឹងខ្ញុំបាទសូមធ្វើការបកស្រាយតើវត្ថុស័ក្តិសិទ្ធ ឲ្យពាក់ចូលបន្ទប់ទឹកបានអត់លោកគ្រូពាក់ពាន់ជាមួយនឹងវត្ថុស័កសិទ្ធវត្ថុស័កសិទ្ធគឺជាវត្ថុដែលមានរឹតមានតួអង្គអាចខೈររសាយើងឲ្យកិច្ចផុតពីภัยយន្តរាយឧទាហរណ៍ណាដូចជាខ្ញុំបាទទៅណាមកណាខ្ញុំតែងតែមានវត្ថុស័កសិទ្ធបាទខ្ញុំមកកាចប់ទុកសម្រាប់ដាក់តាមខ្លួនធម្មតាទេអាកុំផ្សំនឹងអាយុយើងមិនអាចប្រើសេចក្តីប្រមាថថាអូទៅប្រើធ្វើអីដាក់ធ្វើអីនាំតែធនខ្លួន អត់ចោះវាមានតែខាត់អវ័យបើយើងជឿទៅលើអវ័យជាទីពឹងដូចបងប្អូនជឿទៅលើសាសនាណាដូចបងប្អូនខ្មែរតែក្នុងក្រៅប្រទេសជឿលើសាសនាអរគុណណាបងប្លុកលឹបខេអេអរគុណណាបងសុធមដែលក្តីគោរពណាអរគុណអូអរគុណណាបងទីចិនអរគុណប្រុសធីបាទអូយបងប្អូនចាណាស់អធិស្័យខមិនច្រើនណាស់អឺភូខិតភូខិតអរគុណណាឥឡូវបងប្អូនយើងបងប្អូនសូមធ្វើការបកស្រាយតិចសិនអញ្ចឹងបើសិនជាយើងជឿទៅលើអវ័យ យើងយល់របស់នេះគឺទីពឹងវាមិនមែនអ្វីជាការខុសនោះទេឥឡូវវត្ថុស័ក្តិសិទ្ធបងសួរថាវត្ថុស័ក្តិសិទ្ធយកចូលបន្ទប់ទឹកបានអត់បងសួរនេះខ្ញុំពិបាកនៅក្នុងការបកស្រាយជូនបងហេតុអ្វីព្រោះវត្ថុស័ក្តិសិទ្ធខ្ញុំមិនដឹងថាបងមានវត្ថុស័ក្តិសិទ្ធនឹងពីណាមកផងចៃដនឧទាហរណ៍បងលឺគេថាវត្ថុស័ក្តិសិទ្ធស័ក្តិសិទ្ធបងថាវត្ថុស័ក្តិសិទ្ធដែរអញ្ចឹងខ្ញុំសូមធ្វើការរៀបរាប់ជូនដល់បងប្អូនខ្មែរនៅក្នុងក្រៅប្រទេសឲ្យបានច្បាស់ ពាក្យប៉ុននៃវត្ថុសាស្ត្រគឺជាវត្ថុដែលមានរឹតមានទូអងបងប្អូនត្រូវចាំចំណុចនេះក៏ប៉ុន្តែបើសិនជាឲ្យខ្ញុំបាតបកស្រាយពាក្យរឿងវត្ថុសាស្ត្រនេះវិត្រូវការបកស្រាយតូចបំផុតក៏ប្រហែលខ្ទង់15នាទីដែរឥឡូវបងប្អូនទាំងអស់គ្នាឲ្យខ្ញុំបកស្រាយរឿងសំអិតតិចអត់បើសិនជាបងប្អូនព្រមខ្ញុំបាទនឹងធ្វើការបកស្រាយតែម្ដងណាបើព្រមបងប្អូនចូលរួមខមិនព្រមទាំងអស់គ្នាខ្ញុំបាទនឹងធ្វើការបកស្រាយលក្ខណៈលម្អិតវត្ថុសាស្ត្រចូលបន្ទប់ទឹកបានអត់ព្រោះបងប្អូនខ្មែរតែក្នុង ឥឡូវនេះបងប្អូនភាគចារមានការចម្រឺជឿទៅលើចម្រឺដូនតាខ្នៃចានអញ្ចឹងខ្ញុំបាទនឹងធ្វើការរៀបរាប់ជូនបងប្អូនយើងឲ្យបានជ្រាបឲ្យបានយល់ពាក់ពន្ធជាមួយនឹងរឿងវត្ថុស័ក្តិសិទ្ធឥឡូវបងប្អូនយើងទាំងអស់គ្នាបងប្អូនព្រមអត់បាទព្រមចូលរួមខមមិនព្រមទាំងអស់គ្នាឬក៏ខមមិនចង់ទាំងអស់គ្នាខ្ញុំបាទនឹងធ្វើការបកស្រាយអញ្ចឹងខ្ញុំបាទសូមហូបទឹកមួយសិនហើយបងប្អូនចូលរួមខមមិនចង់ទាំងអស់គ្នាបាទបាទឥឡូវខ្ញុំបាទសូមធ្វើការបកស្រាយបន្ត អរគុណណាបងលក្ខណាភុងអរគុណបាទអរគុណណាបាទបាទអូព្រមបាទអរគុណអរគុណណាអរគុណចា៎ឥឡូវខ្ញុំបាទសូមធ្វើការបកស្រាយតែម្ដងឥឡូវខ្ញុំបាទសូមធ្វើការរៀបរាប់បងសួរខ្ញុំមិនថាវត្ថុស័ក្តិសិទ្ធអាចឲ្យពាក់ចូលបន្ទប់ទឹកបានអត់បើមិនជាបងសួរខ្ញុំសួរថាលោកគ្រូអ៊ុចសុផល់តើវត្ថុស័ក្តិសិទ្ធរបស់លោកគ្រូអ៊ុចសុផល់អាចឲ្យខ្ញុំពាក់ចូលបន្ទប់ទឹកបានអត់បើមិនជាខ្ញុំបាទ ចឹងខ្ញុំសូមប្រកាសតែម្ដងសម្រាប់បងប្អូនខ្មែរតែក្នុងក្រៅប្រទេសដែលបានវត្ថុស័ក្តិសិទ្ធពីខ្ញុំបាទមានកូនក្លក់ខ្មៅមានអឋានយីឈ្មោះហៅកដក្លិតនាងពួនសំបកឈើមានអវ័យអវ័យជីច្រើនណាដូចជាបញ្ញាក្អែក108មុខលោកតាអ៊ីសីពុទ្ធរੂកលើអវ័យផ្សេងៗដែលបានពីខ្ញុំបាទបងប្អូនចង់ចូលបន្ទប់ទឹកមិនចូលចោះដោយខ្ញុំបាទខ្ញុំតែដាក់នៅកប៉ៅអាងបាទ ខ្ញុំតែងតែដាក់នឹងកប៉ៅអាវហើយខ្ញុំចូលទៅបន្ទប់ទឹកទៅណាផ្សារធ្នើកន្លែងណាខ្ញុំចូលទាំងអស់អត់មានការដែលត្រូវតោមតនោមស្អីស្អីទេក៏ប៉ុន្តែពះប៉ុននឹងបងបានពីគ្រូផ្សេងបានវត្ថុស័ក្តិសិទ្ធិនឹងពីគ្រូផ្សេងតើបងយកចូលបន្ទប់ទឹកបានអត់បងត្រូវសួរលោកគ្រូផ្សេងផ្សេងហើយម្យ៉ាងទៀតខ្ញុំខ្លាចតែមួយចំណុចខ្លាចតែមួយចំណុចខ្លាចបងបានវត្ថុស័ក្តិសិទ្ធិនេះ តែមិនដឹងថាវត្ថុនឹងវាស័កសិទ្ធមែនឬក៏មិនមែនពេលខ្លះបងបានវត្ថុស័កសិទ្ធនឹងមកបងថាអូវត្ថុស័កសិទ្ធក៏តែបងទៅពេញគេបងពេញពីគេតែអ្នកលក់គេថាស័កសិទ្ធតែដល់ពេលបងយកមកប្រើបងចូលទៅបន្ទប់ទឹកស្ ياب បញ្ចេញមកអត់មានប្រសិទ្ធភាពអីហើយបងបដោះថាវត្ថុស័កសិទ្ធរបស់ខ្ញុំដែលបានមកជួបបន្ទប់ទឹកអត់បាននេះគឺជារឿងផ្សេង អញ្ចឹងខ្ញុំសូមបាជាជូនទៅដល់បងប្អូនខ្មែរនៅក្នុងក្រៅប្រទេស។ពាក្យពន់នឹងបងប្អូនយកលុយទៅទិញវត្ថុស័ក្តិសិទ្ធិគឺជារឿងមួយខុសឆ្គងទាំងស្រុងព្រោះវត្ថុស័ក្តិសិទ្ធិមានទัวអងយើងអត់អាចយកលុយទៅទិញវត្ថុនឹងបានទេព្រោះជាការប្រមាថ។បងប្អូនប្រយ័ត្នចាញ់បោកបើតែនិយាយទៅវាចូលតែបាស់ចូលតែបាស់អារឿងចាញ់បោកនៅតែម្ដង។ហើយបងប្អូននិយាយវាអត់កើត។ព្រោះវត្ថុស័ក្តិសិទ្ធិពេលខ្លះអ្នក lookup គេថាស័ក្តិសិទ្ធិដែរ។អ្នក lookup គេថាស័ក្តិសិទ្ធិ ខ្ញុំសូមបញ្ជាក់វាមិនដែលមានវត្ថុស័ក្តិសិទ្ធិណាយកមកសម្រាប់លក់ទេឥឡូវខ្ញុំលើកឧទាហរណ៍រឿងមួយមានខ្នាយណាមានខ្នាយដែលគេឃើញមកចាស់ដើមប្រោដោយថាដើរចូលចកាមីនមិនទៅណាមានមានគេលួចណាបំងពងអក្រក់បាញ់ឬប្រាថ្នាໄວផ្សេងៗធ្វើអីក៏អាចបានទេស្ ياب តក្រោយពីទិញគាត់មកណាទិញទិញខ្នាយពីគាត់មកយកមកប្រហែលអត់មានប្រសិទ្ធភាពណាអត់មានប្រសិទ្ធភាពលេងសាក់សិត អញ្ចឹងគាត់ជាឆ្កល់ថាមិនបានលេងសាក់សិតមិនបានលេងមានសិទ្ធិភាពឥឡូវមានបងប្អូនណាខ្លះធ្លាប់ឮរឿងហ្នឹងណាឥឡូវសូមចូលក្នុងខមមិនតិចព្រោះជាចំណេះដឹងលេងឲ្យបងប្អូនចាញ់បោកគេព្រោះអ្វីដែលបងប្អូនស្ដាប់ហិកហោរាសាស្ត្រលោកគ្រូចផតគឺជាចាក់ផុតអំពីកាដែលជន់បោកប្រាស់ប្រើល្បិចកលគ្រប់បែបយ៉ាងក្នុងការបោកប្រាស់បងប្អូនឥឡូវបងប្អូនណាខ្លះធ្លាប់ឮសូមខមមិនធ្លាប់បន្តិចណាណាបងប្អូនណាខ្លះធ្លាប់ឮសូមចូលក្នុងខមមិនធ្លាប់បន្តិចដើម្បីឲ្យបានដឹង បងប្អូនពុតជាបានធ្លាប់លឺគេនិយាយថាអូខ្នាតជ្រូកណាការនៅបងម្នាក់នោះជាម្ចាស់ដើមប្រើបកកែណាដល់ពេលទិញពីគាត់ហើយហើយយកមកលេងខែតែម្ដងណាបាទអកាញ់ចរាច័ន្ទធ្លាប់លឺគេនិយាយអញ្ចឹងម៉េចលោកគ្រូបាទឥឡូវមានបងប្អូនប្រហែលអ្នកធ្លាប់លឺទៀតណាសូមចូលរួម D boy loy ជម្រាបសួរអរគុណណាឥឡូវបងប្អូនសូមចូលរួមខមមិនតិចដើម្បីជាការផ្ដល់នូវចំណេះដឹងដល់បងប្អូនជៀសចាក់ផុតការចាញ់បោកជនបោកប្រាស់ ដែលយកចំនួនដូនតាខ្មែរមករកលុយវាមិនដែលវត្ថុស័ក្តិសិទ្ធណាយកមកលក់ហើយអួតអាងថាប៉កែនោះទេប៉កែប៉កែតຫມត់ណាឥឡូវបងប្អូនណាខ្លះធ្លាប់សុំចូលរំខមមិនធ្លាប់ទាំងអស់គ្នាខ្ញុំបាទនឹងធ្វើការបកស្រាយបន្ថែមដើម្បីបងប្អូនបានជាចំណេះដឹងជឿចាក់ផុតពីការចាញ់បោកណាឥឡូវបងប្អូនបាទមានបងប្អូនប្រហែលអ្នកឥឡូវខ្ញុំកំពុងតែតាមដានបងប្អូនបាទកំពុងតែតាមដានខមមិនរបស់បងប្អូនតើ អឺមានប្រមាណអ្នកទៀតបាទបាទបាទឥឡូវសុំសុំមើលមើលក្មੰងអូបងឈាមធាធ្លាប់លើគេនិយាយលោកគ្រូអឺឈួ CPG ហាយប៉ប៉ាប៉ប៉ាអរគុណចាន់កូនណាអូសិលាធិរាអឺអឺលើអរគុណបាទបាទអរគុណអូអ្នកធ្លាប់ច្រើនតានេះ បងសាវឿនអង្គរបុរីបងសានឈុនបាទអូបងជាសុភាពអរគុណបងសូលីអរគុណបាទអលីហួរអានីហានីនិយាយល្អជាងមិននិយាយអូ